សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកូនប្រុសទាំង3លោកព្រាបស្វាត់ជិះឡានម៉ាកសុទ្ធតែល្បីល្បីរីឯដំឡៃវិញរត់តែញាក់សាញ់ប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយថាកាលពីពេលថ្មីថ្មីនេះលោកព្រាបស្វាត់បានប្រកាសក្នុងវេទិកាសន្និសីទកសែតសារព័ត៌មានថាលោកបានបណ្ដាក់ទុនក្នុងចំនួនដីធ្លីរហូតដល់ទំហំទឹកប្រាក់5លានដុល្លារក្នុងកិច្ចសហការធ្វើភាគីជាមួយលោកអុកញ៉ាលេងនវត្រាដែលគេស្គាល់ថាជាម្ចាស់ចំនួនជោគជ័យម្នាក់នៅលើវិស័យអចលនទ្រព្យដោយលោកប្រកាសថានេះមិនមែនជាការសាកល្បងនោះទេប៉ុន្តែនឹងធ្វើឲ្យខ្លាំងដូចគ្នានឹងអាជីពចម្រៀងដែលមានការទទួលស្គាល់ទំហំទុនធ្វើភាគីដែលមានចំនួនមិនធម្មតានេះលោកនឹងដៃគូបានរួមគ្នាទិញដីជាង13ហិកតានៅម្ដុំផ្សារព្រៃទទឹងលើផ្លូវជាតិលេខ3និងបានពុះជាលោលក់និងគម្រោងបើកលក់ជាបន្តបន្តទៀតដើម្បីធ្វើចំនួនដីធ្លីឲ្យកាន់តែខ្លាំងយ៉ាងណាមិញសំស្របនឹងចំនួនថ្មីនេះក្រឡេកទៅមើលក្រុមគ្រួសាររបស់លោកព្រាបស្វាតក៏កាន់តែល្អព្រោះថាកូនទាំង3នឹងភរិយារបស់លោកគឺសុទ្ធតែប្រើប្រាស់ឡានស៊េរីទំនើបគ្រប់គ្រប់គ្នារីឯតម្លៃវិញក៏មិនធម្មតាដែរដោយកូនប្រុសច្បងរបស់លោកព្រាបស្វាតគឺតារាចម្រៀងប្រុសគឺស្វាតមនីវ៉ាន់លោកបានប្រើប្រាស់រថយន្តស៊េរីទំនើប Mercedes AMG C63 ពណ៌សដែលមានតម្លៃប្រមាណជាង100,000ដុល្លារឯណោះដែលលោកបានបង្ហោះរូបថតឈរបង្ហាញម៉ូតយ៉ាងសង្ហាជាមួយនឹងរថយន្តស៊េរីទំនើបនោះគឺពិតជាលេចធ្លោនិងទាក់ទាញដល់ fan មែនទែនកូនប្រុសទី2របស់លោកព្រាបស្វាតគឺតារាចម្រៀងស្វាតមនីនាក់វិញលោកបានធ្វើឲ្យបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គម Instagram ជាមួយនឹងរថយន្តស៊េរីថ្មីនិងទំនើបមួយគ្រឿងនេះយើងមិនដឹងតិន្នន័យច្បាស់លាស់នោះទេថារថយន្តនេះតម្លៃប៉ុន្មានប៉ុន្តែយើងអាចប៉ាន់ស្មានថាគឺមិនក្រោមជាង100,000ដុល្លារនោះទេចំណែកកូនពៅរបស់លោកព្រាបស្វាតវិញគឺតារាចម្រៀងស្វាតសេរីវុនលោកក៏បានឈរបង្ហាញនៅមុខរថយន្តរបស់លោកផងដែរគឺមានពណ៌សគឺស៊េរីទំនើបពិតជាស្រស់ស្អាតទាក់ទាញមែនទែនឯតម្លៃវិញគឺមិនតិចនោះទេចាននេះគឺជារថយន្តរបស់កូនប្រុសទាំង3លោកព្រាបស្វាតបានប្រើប្រាស់រាល់ថ្ងៃគឺថាដោយយើងឃើញពួកគាត់បង្ហោះនៅក្នុងបណ្ដាញសង្គមពិតជាស្រស់ស្អាតនិងទាក់ទាញមែនទែនហើយរូបភាពដែលយើងចាប់អារម្មណ៍ជាងគេនោះគឺថារថយន្តរបស់កូនប្រុសទី2លោកព្រាបស្វាតដូចជាគាត់បានសម្ដែងនៅក្នុង MV ទៀតផងគឺពិតជាប្លែកមែនទែនពួកគាត់ទាំង3រូបសប្តាហ៍ថ្ងៃគឺទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់បងប្អូនខ្មែរយើងគឺពួកគាត់មានភាពរួសរាយរាក់ទាក់ក៏ដូចជាមានភាពស្និទ្ធស្នាលជាមួយនឹង fan ពួកគាត់ខ្លាំងមែនទែនគឺគាត់មិនចេះប្រកាន់ខ្លួននោះឡើយទើបធ្វើឲ្យបងប្អូនយើងជាច្រើនស្រឡាញ់និងពេញចិត្តពួកគាត់ជាខ្លាំងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា